អ្នកប្រាជ្ញ Plato គឺជាអ្នកបង្កើតសកលវិទ្យាល័យទស្សនវិជ្ជាមុនគេបង្អស់នៅទ្វីបអឺរ៉ុបអ្នកប្រាជ្ញជនជាតិក្រិកដ៏ល្បីល្បាញផ្នែកទស្សនវិជ្ជាមួយរូបទៀតកាលពី2448ឆ្នាំមុននោះគឺលោក Plato ដែលកើតនៅឆ្នាំ428និងស្លាប់ទៅវិញនៅឆ្នាំ347មុនគ្រិស្តសករាជថ្ងៃនេះយើងខ្ញុំសូមចែករំលែកចំណេះដឹងទូទៅអំពីលោក Plato ជូនលោកអ្នក Plato គឺជាសិស្សរបស់លោកសូក្រាត470-399មុនគ្រិស្តសករាជដែលជាបិតាទស្សនវិជ្ជាមុនគេនៅទីក្រុងអាថែនប្រទេសក្រិក Plato ក៏ជាគណិតវិទូអ្នកនិពន្ធនៃទស្សនវិជ្ជាបែបសន្តានានិងជាអ្នកបង្កើតសកលវិទ្យាល័យទស្សនវិជ្ជាជាន់ខ្ពស់ Academy នៅក្រុងអាថែនដែលជាវិទ្យាស្ថានគរុវិទ្យាជាន់ខ្ពស់ដំបូងបង្អស់នៅទ្វីបអឺរ៉ុបជីវប្រវត្តិរបស់ Plato Plato កើតនៅក្នុងបុរីអាថែននិងស្លាប់ទៅវិញក៏នៅទីនោះដែរឈ្មោះដើមរបស់លោកគឺ Aristocles ប៉ុន្តែដោយសារលោកមានមាឌធំទើបគេហៅលោកថា Plato Plato ដែលតាមភាសាក្រិកគឺមានន័យថាមនុស្សដែលមានមាឌធំសម្បើមលោកសិក្សានៅអាថែនតាំងតែពីនៅតូចម្លេះលុះអាយុបាន20ឆ្នាំលោកក៏បានក្លាយជាសិស្សរបស់សូក្រាតឪពុករបស់លោក Plato ឈ្មោះថា Aristotle ដែលជាម្ចាស់ទីសកលនៅ Athen ដែលមានកំណើតក្នុងរាជវង្សកូតដែលត្រូវជារាជវង្សចុងក្រោយនៅអាថែនម្ដាយរបស់លោកឈ្មោះថា Pierizon កើតក្នុងត្រកូលអ្នកបង្កើតច្បាប់ជាកូនស្រីរបស់លោក Zolon ដែលជាបុគ្គលម្នាក់ក្នុងចំណោមបណ្ឌិតដ៏ឆ្នើមទាំង7រូបដំណើរជីវិតរបស់ Plato មុនបង្កើតសកលវិទ្យាល័យក្រោយគ្រូរបស់លោកគឺលោកសូក្រាតត្រូវគេកាត់ទោសប្រហារជីវិតទៅ Plato បាននិរទេសខ្លួនចេញពីអាថែនទៅរស់នៅក្រុងមេកាក្នុងតំបន់ភាគខាងត្បូងនៃប្រទេសអ៊ីតាលីក្នុងឆ្នាំ388មុនគ្រិស្តសករាជនៅទីនោះ Plato ត្រូវបានព្រះអង្គ Denis ទី1និង Dion ដែលត្រូវជាបងថ្លៃរបស់ព្រះអង្គ Denis ចាប់ខ្លួនយកទៅឃុំដោយចោទប្រកាន់ថា Plato បង្កឲ្យមានឥទ្ធិពលអាក្រក់ដល់នយោបាយរបស់ពួកគេ Plato ត្រូវបានគេយកទៅដាក់លក់នៅលើទីផ្សារតាមរូបភាពនិងបែបបទជាឧបករណ៍ចេះនិយាយជាទំនិញម្យ៉ាងនៅសម័យនោះជាភ័ព្វសំណាងល្អត្រូវបានអ្នកមានម្នាក់ទិញសេរីភាពជូនហើយឲ្យវិលត្រឡប់ទៅអាថែនវិញមកដល់អាថែនក្នុងឆ្នាំ387មុនគ្រិស្តសករាជ Plato បង្កើតសកលវិទ្យាល័យទស្សនវិជ្ជាមុនគេបង្អស់នៅទ្វីបអឺរ៉ុបតែម្ដងលោកធ្វើការនៅទីនោះប្រហែល20ឆ្នាំសកលវិទ្យាល័យ Plato ក្នុងរង្វង់ឆ្នាំ387មុនគ្រិស្តសករាជគឺពេលដែលលោក Plato មានអាយុ40ឆ្នាំលោកបានវិលត្រឡប់មកដល់ក្រុងអាថែនវិញនឹងបង្កើតសាកលវិទ្យាល័យទស្សនវិជ្ជានៅក្រៅទីក្រុងហើយសាកលវិទ្យាល័យនោះប្រមូលផ្ដុំទៅដោយក្រុមអ្នកខ្លាំងរបស់ក្រិកប្រហែល10នាក់ឈ្មោះថាអាស៊ីមូសពេលធ្វើការក្នុងសាកលវិទ្យាល័យដែលស្ថិតនៅកណ្ដាលវិលនេះ Plato បង្រៀនសិស្សជាច្រើនដែលជាពួកមកពីពិភពក្រិកទាំងមូលក្នុងនោះក៏មានសិស្សប្រហែល10នាក់ទៀតមកពីប្រទេសផ្សេងផងដែរមានការកត់ត្រាភាគច្រើននៃសំណេររបស់ Plato ជាពិសេសសំណេរឈ្មោះថា Letter Dialogue ត្រូវបានយកទៅធ្វើជាឯកសារក្នុងការបង្រៀនសិស្សមុនគេសកលវិទ្យាល័យរបស់ Plato បានរកឃើញរបកកំហើញថ្មីៗច្រើនជាងការបង្រៀនរបស់លោកសូក្រាតដែលជាគ្រូរបស់ Plato ទៅទៀតនេះក៏ព្រោះតែសូក្រាតមិនដែលបង្កើតសាលាហើយក៏មិនដែលរៀបចំការបង្រៀនល្អដូចនៅសកលវិទ្យាល័យរបស់ Plato ដែរទស្សនវិជ្ជាដ៏ល្បីរបស់ Plato ទស្សនៈរបស់ Plato បានអះអាងថាពិភពលោកកើតឡើងដោយធាតុពីរយ៉ាងគឺពិភពទស្សនៈនិងរូបធាតុពិភពទស្សនៈមិនសំដៅទៅលើរចនាសម្ព័ន្ធគំនិតនោះទេប៉ុន្តែជាពិភពសច្ចៈដែលសំដែងបង្ហាញនូវភាពជាក់ស្ដែងចំណែករូបធាតុនិយមនៅក្នុងដំណើរវិវត្តរបស់ខ្លួនគ្មានភាពសច្ចៈទេ Plato បានបង្ហាញថាគ្មានរូបធាតុណាមួយមិនប្រែប្រួលបាត់បង់នៅស្ថានភាពរបស់វាទេគឺមានតែការប្រែប្រួលប៉ុណ្ណោះដែលមិនប្រែប្រួលបានន័យថាគឺមានតែពិភពទស្សនៈទេដែលមានសច្ចៈនិងមិនប្រែប្រួលចំណែកឯរូបធាតុវិញមានលក្ខណៈស្រពិចស្រពិលមិនមានភាពសច្ចៈ
គឺវាមិនឆ្លើយតបទៅនឹងសភាពលក្ខណៈខាងក្រៅខ្លួនរបស់វាគ្រប់ពេលវេលានោះទេ។